បើតាមអ្នកជំនាញវៀតណាមប្រាប់ថាគោវិនិយោគមាសរឺលុយប្រសិនបើមាសធ្លាក់ថ្លៃសហការឧបត្ថម្ភដោយម៉ូតូអគ្គិសនីម៉ាកអូយ៉ាងសន្សំសំចៃបានច្រើនតម្លៃធូរថ្លៃជាងគេអាចបង់រំលោះបានចូលរួមមុនត្រឹមតែ 10% តែប៉ុណ្ណោះខលឥឡូវនេះ07 63 64 00ការឡើងកម្ដៅនៃភាពតានតឹងនៅតំបន់មជ្ឈមបូព៌ានិងកត្តាភូមិសាស្ត្រនយោបាយបានចាប់ទាញតម្លៃមាសឲ្យឡើងស្រឺតស្រឺតនៅឆ្នាំនេះការឡើងថ្លៃនៃលោហៈធាតុដែលគេចាត់ទុកថាជាទ្រព្យដែលមានសុវត្ថិភាពបំផុតនោះបណ្ដាលឲ្យវិនិយោគសប្បាយអរនិងការទិញលក់ប៉ុន្តែក៏មានមន្ទិលជាច្រើនផងដែរអំពីពេលវេលាក៏ដូចជាអនាគតមាសនៅក្នុងទីផ្សារអាចនឹងវិលត្រឡប់ដូចដើមវិញឬក៏យ៉ាងណាដូច្នេះតើគួរវិនិយោគលើមាសឬលុយប្រសិនបើមាសធ្លាក់ថ្លៃវិញភ្លាមៗលោកត្រានម៉ានហុងអ្នកវិនិយោគមាសយូរមកហើយនៅទីក្រុងហាណូយបាននិយាយថាមាសបន្ថែមពីលើតួនាទីជាខ្លាំងស្តុកទុកក៏ជាបណ្ដាញវិនិយោគដែលរកប្រាក់ចំណេញផងដែរជាធម្មតានៅពេលដែលតម្លៃមាសមានការប្រែប្រួលខ្លាំងអ្នកវិនិយោគពិតជាចាប់អារម្មណ៍ក្នុងការចូលរួមក្នុងទីផ្សារនៅពេលដែលតម្លៃមិនសូវប្រែប្រួលនេះមិនមែនជាកន្លឹះដ៏ទាក់ទាញនោះទេលោកបានបញ្ជាក់ទៀតថាដោយមានការចូលរួមពីធនាគាររដ្ឋនាពេលខាងមុខមាសអាចគ្រាន់តែជាខ្សែការពារក្នុងករណីវិបត្តិមួយទៀតដូច្នេះអ្នកមិនគួរកប់ដាំទុនច្រើនពេកជាមួយមាសទេតាមគំនិតរបស់ខ្ញុំពេលវេលាដ៏ទាក់ទាញបំផុតនៃមាសបានកន្លងផុតទៅហើយបច្ចុប្បន្នមាសបានអណ្ដែតលើរលកតូចៗមួយចំនួនប៉ុណ្ណោះអត្ថាធិប្បាយលើភាពទាក់ទាញនៃមាសដល់អ្នកវិនិយោគនាពេលខាងមុខលោកតាតានតុងប្រធាននាយកដ្ឋានស្រាវជ្រាវនិងប្រឹក្សាអចលនទ្រព្យរបស់ក្រុមហ៊ុន FIDT ក៏បានមានប្រសាសន៍ថាក្នុងរយៈពេលខ្លីមាសនៅតែមានឱកាសកើនឡើងក្នុងរយៈពេល6ខែចុងក្រោយនៃឆ្នាំប៉ុន្តែមិនច្រើនពេកដូច្នេះវាលែងមានភាពទាក់ទាញក្នុងការវិនិយោគដើមទុនសម្រាប់ពាក់កណ្ដាលដែលនៅសល់នៃឆ្នាំ2024ទោះបីជាមាសនឹងនៅតែស្ថិតក្នុងផលប័ត្រវិនិយោគក៏ដោយវាគួរតែត្រូវបានចាត់ទុកថាជាទ្រព្យសម្បត្តិការពារសមាមាត្រនៃការកាន់កាប់មិនគួរលើសពី 5% អ្នកវិនិយោគគួរតែកាន់កាប់ទ្រព្យសកម្មទាំងនេះបន្ថែមទៀតដោយឡែកនាយកប្រតិបត្តិនៃនាយកដ្ឋានហិរញ្ញវត្ថុនិងធនាគារងយិនត្រៃលោកងយិនខ្វាងហ៊ុយក៏បានមានប្រសាសន៍ដែលថាបច្ចុប្បន្នគឺជាពេលវេលាដ៏រសើបសម្រាប់អ្នកវិនិយោគមាសតាមគំនិតរបស់ខ្ញុំការទិញមាសសម្រាប់ការវិនិយោគនៅពេលនេះទាមទារឲ្យមានការគិតគូរពីការប្រែប្រួលម៉ាក្រូសេដ្ឋកិច្ចក្នុងប្រទេសនិងក្រៅប្រទេសជាពិសេសនិន្នាការនៃសង្គ្រាមជុំវិញពិភពលោកការផ្លាស់ប្ដូរគោលនយោបាយគ្រប់គ្រងមាសក្នុងស្រុកវិសោធនកម្មក្រិត24រួមជាមួយនឹងវិធានការរក្សាស្ថិរភាពតម្លៃមាសដូចជាការដេញថ្លៃដុំមាសការលក់មាសតាមធនាគារការប្រឆាំងការរត់ពន្ធការត្រួតពិនិត្យទីផ្សារមាសលើសពីនេះចាំបាច់ត្រូវពិចារណាពីសំណងហានិភ័យរបស់អ្នកវិនិយោគនីមួយៗកម្រិតនៃការយល់ដឹងអំពីជំនាញវិនិយោគពីគ្រោះជាមួយអ្នកជំនាញនិងរួមបញ្ចូលគ្នានៅការវិនិយោគបច្ចេកទេសដើម្បីធ្វើសមតុល្យហានិភ័យដែលរំពឹងទុកនិងប្រាក់ចំណេញមុនពេលធ្វើការសម្រេចចិត្តទោះបីជាបែបនេះក្តីយោងតាមអ្នកជំនាញការពិតបច្ចុប្បន្នគឺនៅពេលដែលតម្លៃមានស្ថិរភាពមនុស្សមានការប្រងើយកន្តើយនិងមាសយ៉ាងខ្លាំងដោយសារតែតម្លៃមាសក្នុងស្រុកលែងមានការប្រែប្រួលខ្លាំងចិត្តសាស្ត្ររបស់មនុស្សក៏កាន់តែមានស្ថិរភាពហើយពួកគេមិនចាប់អារម្មណ៍នឹងការទិញដើម្បីរក្សាទ្រព្យសម្បត្តិដោយកាលមុនឡើយទន្ទឹមនឹងនោះបណ្ដាញវិនិយោគមួយចំនួនផ្សេងទៀតបានបង្ហាញពីសញ្ញានៃការងើបឡើងវិញដូច្នេះមនុស្សក៏មានជម្រើសជាច្រើនផងដែរឧទាហរណ៍អត្រាការប្រាក់បញ្ញើបច្ចុប្បន្នរបស់ធនាគារបានកើនឡើងក្នុងពេលដំណាលគ្នារហូតដល់លើសពី 6% ក្នុងមួយឆ្នាំតាមទស្សនៈមួយផ្សេងទៀតពីអនុប្រធានសមាគមធុរកិច្ចវៀតណាមលោកងុយយិនដឺហុងបានមានប្រសាសន៍ថាមូលហេតុសំខាន់ដែលមនុស្សលែងមានការភ្ញាក់ផ្អើលក្នុងការទិញមាសគឺដោយសារតែសកម្មភាពទិញមាសតាមអ៊ីនធឺណិតមានការលំបាកហើយរារាំងមនុស្សជាច្រើនដែលចង់ទិញ
នៅលើទីផ្សារហាងនានាបច្ចុប្បន្នកំពុងខ្វះខាតដូច្នេះពួកគេបានឈប់លក់ដុំមាសសម្បីតែចិញ្ចៀនមាសក៏លក់បានតែក្នុងដំណាក់កាលតូចៗប៉ុណ្ណោះទន្ទឹមនឹងនោះអ្នកជំនាញសេដ្ឋកិច្ចលោក Din Dehan បានត្រឹមតែផ្ដល់យោបល់យ៉ាងខ្លីថានៅដំណាក់កាលនេះវានៅតែជាការល្អបំផុតក្នុងឱកាសសន្សំប្រាក់នៅធនាគារវាមានសវត្ថិភាពបំផុតក្នុងការដាក់ប្រាក់រយៈពេលយ៉ាងតិច6ខែហើយវាក៏មិនយឺតពេលទេក្នុងការពិចារណាលើបណ្ដាញវិនិយោគបន្ថែមទៀតដែរម៉ូតូអគ្គិសនីម៉ាកអ៊ូយ៉ាងសន្សំសំចៃថវិកាសម្រាប់គ្រួសារលោកអ្នក